មិញហើយមកដៃដូចខ្ជុះមួយថ្ងៃនេះតែមកអត់486ណាហឹបមកហឹបមិនខ្លាចតម្លាក់ដល់មានអីអត់មានខ្លាចកាមេរ៉ាអីទេដាក់តាមដល់មានណាកាមេរ៉ាអត់មកទេអូដូចមិនវែងហ្នឹងចិត្តសាច់ចិត្តអត់ជាប់វាណូនេះទៅខ្លះមកគុកទៅហើយគុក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 អូមកញ៉ាំនេះចាប់មើលលេងអីអោអោខ្ញុំជឿទៅត្រូវខ្ញុំបាញ់ជើងបងយកគុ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 កអឺហើយមកស្អាតណាស់លោកអើយសំនឹងឈ្មោះបុកអាមែនមកទៀតចូលហ៎ជួយជួយមើលកុំអឺអឺតែមិនលេចចូលណាស់ទៀតអឺ good ហើយទៀតមួយទៀតលែងលើដើមឈើហើយធ្វើបានល្អវិញឡើងធ្លាក់ដល់ម៉ោងប្រហាត់ធ្លាក់ដល់គីឡូប៉ុណ្ណឹងវិញដែរឡើងពីថ្ងៃម៉ោង2គីឡូ4.93ដល់ពេលដល់ល្ងាចម៉ោង5
4ខាន86លោប៉ុណ្ណេះហើយបានគាត់ទៅអត់ទៅមានកលាំងបើយកដេញវាបាក់ដេញបន្តិចបបាណាវត្តអាចស៊ីកាតទៀតហើយណាជិះកាតទៀតដល់អឺអឺបាទបាទបាទអឺទៀតមកជិះទៀតទៀតទៅហៅបានល្អមចាក់ឡៃនេះស្អាតអត់ដងទៀតអត់ដងទៀតចៃនឹងបើកកាមេរ៉ានៅឯស្ាយអត់បើកឯណាអុយដាក់ភ្លើងស្អាតវាអត់ហ៊ានមកមកបើកហើយអូខេបាទមែនគូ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 មកមកមកដៃនេះចឹងចឹងចប់ទេតលាក់ទាំងមុំមុំមិនមកលាក់លាំងជ្រុលវាខ្ញាំជើងខ្ញាំប៉ោងក្រុមដៃបន្តិចប្រភេទពួរកប៉ោយហ្នឹងយ៉ាប់កន្លែងហ្នឹងបន្តិចបបាហេបបាហេចូលមកបបាហាបបាHuh! Huh! Huh! Huh!
យុទ្ធតាឡើយយើងលេងកន្លែងលើកន្លែងថ្មីលេងកន្លែងលើកន្លែងថ្មីខ្ញុំប៉ាន់គប់ប្រទេសផ្ដាស់បានប្រហែលមិនគប់ទៅតាមដងមួយចុះចុះចុះចាប់មកគប់ទៅចាប់មកចេញ go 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 ទុំធ្លាក់ដីទៀតឡើយកូនមន់ក្នុងស្រុកទូចឯងតែតាំងលេខ38កូនមន់ទូចមួយអះបុផាហេមកអញមកស្វែងមកស្ដាំមកអស់ចិត្តតិចណាពួកខ្ញុំគប់តាដើមមាក់ប្រាងមុនហ្នឹងទាំងមកមកអេងអានទឹកស្រកទាំងអស់ហ្នឹងគឺទឹករាក់ទាំងហ្នឹងគឺធ្វើខ្សែចេញទៅកៅស្ទះដែលមានបកទាំងដេញបានមកបាយមានមើលអាយមើលស្វែងមើលស្ដាំកប់ហើមជួនហេមកឡាអាអាអូចុះមកក៏អេមហើយអាប់ណាចាប់មិញរបស់ទីនឹងខ្លះចាប់មិញអេណូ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 អេអេខ្ញុំជើងខ្ញុំបងផងខាងមកហើយណូគប់ទៅទៀតគប់ទៅនោះទៀតអឺអស់ទៅណាយគប់មួយនេះទៀតចាប់ហើយអើចេះទុំមកស្រួលចឹងមកដាក់ព្រៃសោះវាខានហើយយូរខានហើយ2ឆ្នាំThank you.
ោះមានបើអីទៀតទេមករួចហេញ៉ាំញ៉ាំជើងលើកជើងខ្លួនឯងសិនមើលមិនចាប់តែជើងនេះញ៉ាំជើងចាប់នេះប៉ែបណ្ដោយវើអត់យល់ហៅមកអត់បធូរជើងទៅញ៉ាំជើងជាប់នឹងដើមដូងណាបបអើចឹងឡើងយុទ្ធអត់ហ៊ានស្លាប់ពេញគ្រួចដែរអត់ហ៊ានស្លាប់អូខេរង្វាន់រត់អស់ហើយអត់មានអស់ហើយអស់ហើយអត់មាននេះមកដៃតែរៀងនៅផ្អើខ្ញុំខ្ញុំបើកស្បៅអត់បានស្រួលឡើងតាមខ្ញុំខ្ញុំប៉ុនស្រួលចិត្តទៅមកខ្ញុំទៅចាំ